บางยาสมกรุบจะเบียดสู้ปริมาณตัวแทนสิ่งจนจีตีกรุบบางสมสกุลการกับสาย breaking news หรือมือกับปอดมีนตอนแฮตกาบางจุดบริเวณในปัจจุบันนี้โควิดตับประมุนได้การเมืองในกัมพูชีแต่จนจีตีมิตรีบางโดยเอาไว้ในลุงเนี่ยบางดังหายมาดอนไปปัจจุบันนี้สำหรับกัมพูชีบางยื่นกับบางเรียดได้มาดอนประเดี๋ยวจะจากกัมพูชีก็ปนใต้จะน่ากันได้รีดเอาทับปีบ้างคือมีวิธีในการในขนมกากรุบกรองบางแต่เลือดสถานการณ์มือดีมันเอามีนการรีดได้แต่การสะสมเอ็มซีเซนជាតួលេខសរុបបាទសម្រាប់ពេលនេះនៅក្នុងថ្ងៃនេះគឺកម្ពុជារបស់យើងគឺទើបតែបានមានតែ51ករណីតែប៉ុណ្ណោះទស្សនិកជននៅព្រះរាជាណាចក្រកម្ពុជាយ៉ាងណាមិញសូមឲ្យលោកលានបាទបង្កើននៅវិធានការនៅក្នុងការរក្សានៅអនាម័យបាទជាពិសេសការលាងដៃគ្រប់ពេលវេលាទាំងអស់ជាមួយនឹងទឹកស្អាតឬមួយក៏អាកុលបាទដើម្បីគ្រប់គ្រងទៅលើស្ថានភាពជាពិសេសកុំឲ្យមានការរីករាលដាលបន្តទៀតបាទទូរទស្សនជនជាទីមេត្រីដើម្បីជ្រាបប្រកាន់តែច្បាស់បន្ថែមទៀតបាទទៅលើស្ថានភាពបច្ចុប្បន្នកូវីដ19ដែលមាននៅក្នុងខេត្តកំពង់ចាមពោះអ្វីដែលលោកអ្នកបានដឹងហើយសម្រាប់នាវាជនទី Viking House សំទោសគឺនាវាដែលបានដឹកទៅលើអ្នកទេសចរបាទនៅក្នុងខេត្តកំពង់ចាមក៏បានកើតឡើងប្រមាណជា3ករណីដែរទៅលើជនបរទេសហើយអ្នកដែលពុំមានការឆ្លងផ្សេងទៀតក៏ត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកដើម្បីបន្តតាមដានទៅលើសុខភាពរបស់ពួកគាត់ផងដែរដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតយើងមានក្រុមការងាររបស់យើងគឺលោកថងសេហាឥឡូវនេះគឺក្រុមការងាររបស់យើងគឺនៅទីនោះតែម្ដងលោកសេហាអាចជម្រាបជូនបន្ថែមទៀតបានទេថាតាមមកដល់ពេលបច្ចុប្បន្ននេះមានការយកចិត្តទុកដាក់បន្ថែមទៀតយ៉ាងណាដែរទៅលើអ្នកដែលនៅដាច់ដោយឡែកអំពីស្ថានភាពរបស់គាត់ពេលបច្ចុប្បន្ននេះបាទTV នៅរដ្ឋនេះផងដែរបាទហើយមកដល់ពេលនេះមានថាគិតត្រឹមថ្ងៃទី20កាលពីម្សិលមិញហ្នឹងគឺចំនួនអ្នកដែលមានន័យថារកឃើញនៅវីរុស COVID-19 ក្នុងខេត្តកំពង់ចាមហ្នឹងមានរហូតទៅដល់10ករណីមានថា10នាក់ហើយភាគច្រើនមានថាគឺសុទ្ធសឹងតែជាជនបរទេសទាំងអស់មានថា3ករណីទៅលើជនជាតិអង់គ្លេសហើយ7ករណីទៅជនជាតិម៉ាឡេស៊ីហើយបច្ចុប្បន្ននេះគឺអ្នកទាំងអស់នេះមានថាជនជាតិម៉ាឡេស៊ីដែលកំពុងតែរកឃើញនោះគឺកំពុងតែស្នាក់នៅក៏ដូចជាតាមដានពិនិត្យជំងឺនៅឯមន្ទីរពេទ្យខេត្តកំពង់ចាមដោយមានការព្យាបាលក៏ដូចជាការយកចិត្តទុកដាក់ទៅលើមន្ទីរពេទ្យក្រុមគូពេទ្យដែលប្រចាំការនៅក្នុងខេត្តកំពង់ចាមហើយបច្ចុប្បន្ននេះគឺមួយវិញទៀតអ្នកដែលនៅលើនាវានៅខាងក្រៅខ្ញុំបាទនេះគឺខាងអាជ្ញាធរក៏បានរៀបចំនៅបន្ទប់ដាក់ដីឡែកមួយផងដែរមានថានៅលើស្ថានភាពដើម្បីឲ្យពួកគាត់ទាំង58នាក់នោះស្នាក់នៅតាមដានពិនិត្យសុខភាពហើយមកដល់ពេលនេះមានន័យថានៅសល់តែប៉ុន្មានថ្ងៃទៀតទេគឺនៅក្នុងថ្ងៃទី24នោះគឺខាងមន្ត្រីជំនាញដូចជាក្រុមគូពេទ្យខាងមន្ទីរសុខាភិបាលក៏បានពិនិត្យនៅមានតាមដានសុខភាពគាត់នៅថ្ងៃទី24នឹងអាចធ្វើការប្រសិនបើគាត់អត់មានរោគសញ្ញាឬក៏ផលប៉ះពាល់ទៅលើសុខភាពឬក៏ឃើញវីរុស COVID-19 នោះគឺខាងអាជ្ញាធរនិងខាងមន្ត្រីជំនាញនឹងធ្វើការមានថាបញ្ជូនពួកគាត់ឬក៏ធ្វើការឲ្យពួកគាត់ដើរហើរឬក៏ទៅកាន់ទីលំនៅឬកន្លែងដែលគាត់ស្នាក់នៅបានដោយសុវត្ថិភាពបាទបាទអរគុណណាស់លោកអសិហាបាទជំនាញទៅនឹងសេចក្តីរីកាមួយនេះហើយបើសិនជាមានអ្វីដែលប្រែប្រួលថ្មីបន្ថែមទៀតយើងនឹងជួបគ្នាជាថ្មីបាទអរគុណជម្រាបលាបាទ